តាំងពីតូចដល់អាយុ15ឆ្នាំ10រំប៉ាតែងតែការពារមើលថែគ្រួសារបានយ៉ាងប្រពៃប៉ាមិនដែលធ្វើអ្វីឲ្យកូនប្រពន្ធពិបាកនោះឡើយលោកតែងផ្ដល់ភាពកក់ក្ដៅដល់គ្រួសារទុំបីគ្រួសារយើងក្រតែយើងពិតបិណ្ឌមានសុភមង្គលណាស់ជាអង្គសលនៅឆ្នាំ2004ប៉ាបានលាចាកលោកាបន្សល់ទុកនៅភាពសោកស្ដាយពេញគ្រួសារអនុស្សាវរីយ៍ភាពឈឺចាប់ក្តីសោកការនៅពេញចិត្តខ្ញុំហេតុអ្វីប៉ាចាន់ចោលកូនដោយគ្មានអាល័យកូននឹកប៉ាណាស់ចន្ទ្រាដ៏មូលក្រឡងនាពេលរាត្រីវាយកបងពពករស័ព្ទទៅតាមខ្យល់វាយកបងពពករស័ព្ទទៅតាមខ្យល់ពពកសូមនាំក្តីនឹករលឹកនេះទៅប្រាប់លោកប៉ាឲ្យដឹងផង